ចាសសូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះយើងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងសម្រាប់ថ្ងៃច័ន្ទទី30ខែមករាឆ្នាំ2017ដែលផ្សាយចេញពីវិទ្យុ VOFM 105.5រាជធានីភ្នំពេញផ្សាយបន្តទៅ102.5ខេត្តព្រះសីហនុនិងខេត្តបាត់ដំបងនិងខេត្តសៀមរាប នាងខ្ញុំក៏សូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ដែលកំពុងតាមដានស្ដាប់តាមរយៈគេហទំព័ររបស់យើងខ្ញុំគឺ ការលើកកំសខានលើកឡើងថាលោកដុនពុទ្ធីលាលែងពីបាក់សង្គ្រោះជាតិដោយគ្មានការយាយីពលរដ្ឋខ្មែរក្រមនៅតែប្រឈមផលលំបាកក្នុងការរស់នៅកម្ពុជាទូការតវ៉ាប្រឆាំងលោកត្រាំដែលហាមមិនអោយជនភៀសខ្លួនចូលទឹកដីអាមេរិកលោកត្រាំនិងលោកពូទីនព្រមព្រៀងដាក់ការប្រឆាំងភេរវកម្មជាបញ្ហាអធិភាព មាននៅក្នុងវត្តជុំផ្នែកអន្តរជាតិ VOFM ព័ត៌មានជាតិ ព័ត៌មានជាតិជាដំបូងនេះគឺយើងចាប់អារម្មណ៍ទៅលើលោកដុនពុទ្ធីលាលែងពីគណៈបកសង្គ្រោះជាតិដោយគ្មានការយាយី លោកដុនពុទ្ធីមន្ត្រីបកសង្គ្រោះជាតិមួយរូបនៅអាខាបន្ទីមានជ័យបានដាក់លិខិតលាលែងចេញពីបកមួយនេះហើយដែលអះអាងថាមិនមានពេលវេលាណាមួយទៅបំរើបកលោកមុតចន្ទថាប្រធានគណៈកម្មការឡៃលោកកឹមសុខាបានបញ្ជាក់ថាលោកដុនពុទ្ធីមានសិទ្ធិលាឈប់ពីគណៈបកហើយការលាឈប់នេះធ្វើឡើងដោយគ្មានការយឺយឺនិងសងសឹកអ្វីទាំងអស់រីឯការព័ត៌មាននេះជូនដោយគួនសម្បូរ លោកមុតចន្ទថាប្រធានគណៈកម្មការឡៃលោកកឹមសុខាបានសរសេរជាសំណេរអមទៅដោយរូបភាពលោកដុតវុធីនិងពាក្យសំលាឈប់ពីគណៈបកសង្គ្រោះជាតិថាបើគោលម្នាក់ម្នាក់មានសិទ្ធិចូលរួមជាសមាជិកគណៈបកនយោបាយនិងសេរីភាពក្នុងការធ្វើនយោបាយលោកថាក្នុងនោះក៏មានសិទ្ធិលាឈប់ពីគណៈបកដោយគ្មានការយាយីនិងសងសឹកទាំងអស់ បន្ថែមពីនេះលោកមុតចន្ទថាក៏បានជូនពរដល់លោកដុតវុធីជួបសំណាងល្អក្រោយចាកចេញពីគណៈបកសង្គ្រោះជាតិសូមបញ្ជាក់ថាលោកដុតវុធីសកម្មជនគណៈបកសង្គ្រោះជាតិនិងជាប្រធានសមាគមសេដ្ឋកិច្ចក្រៅប្រព័ន្ធនៅក្រុងប៉ោយប៉ែតបានសម្រេចដាក់ពាក្យលាឈប់ពីសមាជិកគណៈបកសង្គ្រោះជាតិហើយនេះបើតាមលិខិតលាឈប់របស់លោកដុតវុធីចុះផ្សាយនៅថ្ងៃទី23មករាប្រធានសមាគមសេដ្ឋកិច្ចក្រៅប្រព័ន្ធដែលត្រូវបានគេស្គាល់ថាមានចំនួ
ដែលលោកចាក់ចេញពីគណៈបកដោយសារតែគ្មានពេលគ្រប់គ្រាន់ដើម្បីបំរើគណៈបកតទៅទៀតព្រោះថាចាប់រវល់ការងារសមាគមរបស់លោកជាការកត់សម្គាល់ការលៀនលែងរបស់លោកដុតវុធីនេះធ្វើឡើងពីថ្ងៃប៉ុណ្ណោះដែលតឡាការបានដោះលែងលោកពីពន្ធនាគារបន្ទាប់ពីមានឧបទ្ទវហេតុជាមួយនឹងលោកឈៀងពិសិដ្ឋការលៀនលែងរបស់លោកដុតវុធីនេះត្រូវបានអ្នកវិភាគមើលឃើញថាអាចនឹងមានសម្ពាធនយោបាយលោកមាននេះអ្នកវិភាគសង្គមបានមានប្រសាសន៍ថាការចាក់ចេ
ប្រតិកម្មបន្ថែមពីមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិនៅឡើយទេប៉ុន្តែសម្រាប់គណៈបកប្រជាជនកម្ពុជាវិញបានប្រកាសថាការចាក់ចេញរបស់លោកដុតវុធីគ្មានការគម្រាមកំហែងពីគណៈបកប្រជាជនទេហើយពេលវេលាសមស្របមួយលោកដុតវុធីនឹងដាក់ពាក្យចូលមកគណៈបកប្រជាជនដោយគ្មានការបង្ខំដែរប៉ុន្តែយ៉ាងណាក៏ដោយគណៈបកប្រជាជនស្វាគមន៍ចំពោះលោកដុតវុធី ដែលឡៃអង្គការសមាគមចំនួន3ស្ថាប័នបានចេញសេចក្តីថ្លែងការណ៍រួមបង្ហាញពីផលលំបាកមួយចំនួនរបស់ខ្មែរក្រមដែលរស់នៅកម្ពុជាសេចក្តីថ្លែងការណ៍ដែលផ្សព្វផ្សាយកាលពីម្សិលមិញបញ្ជាក់ថាតាមការស្រាវជ្រាវពលរដ្ឋខ្មែរក្រមនៅតែប្រឈមនឹងផលលំបាកនានាក្នុងការរស់នៅកម្ពុជាដូចជាការរើសអើងកង្វះហិរញ្ញវត្ថុនិងកង្វះការទទួលស្គាល់ពីអាជ្ញាធរជាដើមរាយការណ៍ព័ត៌មាននេះជូនដោយអឿនភេរ៉ា បាទទោះបីជារាជរដ្ឋាភិបាលកម្ពុជាបានប្រកាសជាសាធារណៈថាសមាជិកនៃក្រុមជនជាតិភាគតិចជាខ្មែរកម្ពុជាក្រមគឺជាប្រជាពលរដ្ឋខ្មែរក្តីតែក្នុងស្ថានភាពជាក់ស្ដែងច្បាប់ជាតិពុំបានចែងពីបែបបទរដ្ឋបាលឬផ្លូវច្បាប់ឲ្យបានជាក់លាក់ដើម្បីឲ្យខ្មែរក្រមអាចទទួលបានសិទ្ធិនេះនៅឡើយទេ
ត្រូវពេលដែលលក្ខខណ្ឌតម្រូវតឹងរឹងសម្រាប់បុគ្គលម្នាក់ៗខ្មែរក្រមជាច្រើនពុំអាចទទួលបានឯកសារបញ្ជាក់អត្តសញ្ញាណនិងទទួលបានសិទ្ធិផ្សេងៗដែលបុគ្គលម្នាក់ៗគួរទទួលបានក្នុងនាមជាពលរដ្ឋនោះទេនេះបញ្ជាក់តាមសេចក្តីថ្លែងការណ៍រួមរបស់អង្គការក្រុមការងារដើម្បីដោះស្រាយទំនាស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានិងសមាគមខ្មែរកម្ពុជាក្រមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍ សេចក្តីថ្លែងការណ៍ចុះថ្ងៃទី28ខែមករាឆ្នាំ2017អង្គការសមាគមទាំង3ខាងលើបានចេញផ្សាយរបាយការណ៍មួយក្រុមចំណងជើងថាសិទ្ធិជាពលរដ្ឋរបស់ខ្មែរក្រមនៅកម្ពុជាតាមការស្រាវជ្រាវបង្ហាញថាខ្មែរក្រមដែលពុំមានអត្តសញ្ញាណប័ណ្ណបន្តប្រឈមនឹងផលលំបាកនានាក្នុងការរស់នៅក្នុងប្រទេសកម្ពុជារួមមានការរើសអើងកង្វះលំនៅឋាននិងកង្វះការទទួលស្គាល់ពីអាជ្ញាធរមួយចំនួន បតាមលោកដូចពិសិដ្ឋនាយកផ្នែកតស៊ូមតិនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍ថាទោះបីជាមានការអះអាងពីអាជ្ញាធរកម្ពុជាថាខ្មែរក្រមត្រូវបានចាត់ទុកថាជាពលរដ្ឋខ្មែរយ៉ាងណាក្តីរបាយការណ៍នេះបង្ហាញថាពលរដ្ឋខ្មែរក្រមនៅតែប្រឈមនឹងការទទួលឋានៈជាផ្លូវការទៅតាមច្បាប់កម្ពុជានិងបន្តប្រឈមនឹងបញ្ហាធ្ងន់ធ្ងរមួយចំនួនទៀត បញ្ហាដែលគួរឲ្យព្រួយបារម្ភនោះរបាយការណ៍ដដាលបង្ហាញថាខ្មែរក្រមភាគច្រើនដែលបានស្ទង់មតិនៅខ្វះខាតការយល់ដឹងសិទ្ធិនានារបស់ខ្លួនតាមច្បាប់ជាតិនិងបែបបទក្នុងការទទួលបានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដោយអ្នកឆ្លើយតបរហូតដល់ចំនួន 91.50%ពុំបានដឹងពីសិទ្ធិជាពលរដ្ឋខ្មែរក្រមដែលមានចែងក្នុងរដ្ឋធម្មនុញ្ញកម្ពុជានិងច្បាប់ស្តីពីសញ្ជាតិនោះទេ ដែលឡៃ 59.50%ទៀតមិនធ្លាប់ស្នើសុំអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរទេព្រោះពួកគាត់មិនទទួលបានព័ត៌មានអំពីរបៀបដាក់ពាក្យស្នើសុំនិងពុំបានដឹងថាតើអ្នកណាអាចជួយពួកគាត់បាន កញ្ញាស្រីសុធាវីនាយិកាប្រតិបត្តិអង្គការក្រុមការងារដើម្បីដោះស្រាយទំនាស់បានលើកឡើងថា ដើម្បីធ្វើឲ្យស្ថានភាពល្អប្រសើរក៏សាងទំនុកចិត្តនិងភាពជឿជាក់ព្រមទាំងកាត់បន្ថយចំនួនទៅបានរដ្ឋាភិបាលគួរធានាថា ពលរដ្ឋខ្មែរក្រមអាចទទួលបានអត្តសញ្ញាណប័ណ្ណនិងការអប់រំត្រឹមត្រូវហើយនឹងលើកកម្ពស់ការយល់ដឹងអំពីសិទ្ធិនិងសេវាសង្គមផ្សេងៗដែលពួកគាត់អាចទទួលយកបានដែលលោកសើមជុំជួននាយកកម្មវិធីនៃសមាគមខ្មែរកម្ពុជាក្រមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍថ្លែងថាខ្មែរក្រមគឺជាក្រុមជនជាតិដើមភាគតិចដែលមានដើមកំណត់ខ្មែរ ពេលបានមករស់នៅព្រះរាជាណាចក្រកម្ពុជាពួកគាត់គួរតែបានប្រព្រឹត្តឲ្យដូចជាពលរដ្ឋខ្មែរអនុលោមតាមច្បាប់ជាតិនិងបទដ្ឋានពាក់ព័ន្ធព្រមទាំងគួរទទួលបានសិទ្ធិដូចគ្នាដោយពុំមានការរើសអើងឡើយគួរបញ្ជាក់ថារបាយការណ៍នេះផ្អែកទៅលើរបបកំហែងនៃការស្រាវជ្រាវដែលមានការចូលរួមពីខ្មែរក្រមចំនួន 264នាក់នៅក្នុងខេត្តចំនួន 7និងរាជធានីខេត្តរបស់កម្ពុជាដែលបានធ្វើឡើងចាប់តាំងពីខែតុលាដល់ខែវិច្ឆិកាឆ្នាំ 2016 ជាមួយគ្នានេះរបាយការណ៍បានផ្ដល់នូវអនុសាសន៍មួយចំនួនដល់រដ្ឋាភិបាលនិងភាគីពាក់ព័ន្ធហើយសង្ឃឹមថារបាយការណ៍និងអនុសាសន៍ទាំងនោះនឹងជួយធ្វើឲ្យស្ថានភាពរបស់ពលរដ្ឋខ្មែរក្រមនៅកម្ពុជាបានល្អប្រសើរនិងផ្ដល់ជាភស្តុតាងបន្ថែមលើភាពចាំបាច់ឲ្យមានចំណាត់ការកាន់តែប្រសើរដើម្បីធានាថាពលរដ្ឋខ្មែរក្រមអាចទទួលបានសិទ្ធិជាពលរដ្ឋរបស់ខ្លួន ផែនការក៏ប្រាំបង្កើតឡើងដើម្បីអ្វីឲ្យប្រកាសតាមពេលណាទើបអាកំបាំងនៅពីក្រោយនៃផែនការនេះត្រូវបានបកស្រាយស្របគ្នាពីអ្នកនយោបាយគ្រប់និន្នាការផែនការក៏ប្រាំបានរលត់ទៅ30ឆ្នាំហើយប៉ុន្តែរហូតមកដល់ពេលនេះការបកស្រាយពីបញ្ហានេះរបស់អ្នកនយោបាយនៅតែបញ្ច្រាស់គ្នាបកប្រឆាំងថាផែនការនេះជាផែនការរបស់ប្រទេសវៀតណាមដែលខ្ចីដៃខ្មែរឲ្យសម្លាប់ពលរដ្ឋខ្មែរឯខាងរដ្ឋាភិបាលថាជារនាំងការពារទប់ស្កាត់មិ
ដែលរៀបចំជូនដល់ខិតសុធានាពេលបន្តិចទៀតនេះចង់ដឹងពីព្រឹត្តិការណ៍ពិតនិងលំអិតគ្រប់រឿងរ៉ាវតាមវិទ្យុ VOFM ព័ត៌មានជាតិជាបន្តនេះគឺយ៉ាងពីចូលឆ្នាំចិនបីថ្ងៃគ្រោះថ្នាក់ចរាចរណ៍បានឆក់យកជីវិតមនុស្ស32នាក់និងរងរបួសធ្ងន់ស្រាល97នាក់ រយៈពេលបីថ្ងៃនៅក្នុងពិធីបុណ្យចូលឆ្នាំចិនដែលកើតចាប់ពីថ្ងៃទី20 7ខែមករាដល់ថ្ងៃទី20 9ខែមករាគ្រោះថ្នាក់ចរាចរណ៍នៅទូទាំងប្រទេសបានកើតឡើងចំនួន60លើកដែលបានបណ្តាលឲ្យមានអ្នកស្លាប់ចំនួន32នាក់និងរងរបួសធ្ងន់ស្រាល97នាក់នេះបញ្ជាក់តាមរបាយការណ៍របស់យុគធានគរបាលចរាចរណ៍និងសម្ដាប់ធ្នាប់សាធារណៈនៅអគ្គស្នងការដ្ឋាននគរបាលជាតិ ក្នុងរបាយការណ៍ក៏បានបញ្ជាក់បន្ថែមថាបើប្រៀបធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនឃើញថាគ្រោះថ្នាក់ចរាចរណ៍ឆ្នាំ2017មានការថយចុះជាងឆ្នាំ2016ដោយការពីឆ្នាំ2016គ្រោះថ្នាក់ចរាចរណ៍នៅទូទាំងប្រទេសបានកើតឡើងចំនួន72លើក
ដែលបានបណ្ដាលមានអ្នកស្លាប់ 6សំណាក់ព្រះកន្លងលោកជ័យទេពស្នើក្នុងរង្វង់មោដាមពូកាន់ត្បូងព្រះអង្គជ័យព្រះអង្គចំនៅក្នុងខេត្តសៀមរាបត្រូវបានជន់មិនស្គាល់មុខលួចវាបំផ្លាញរដ្ឋបាលខេត្តសៀមរាបបានតកតោសជន់អគតិនិងចាត់ទុកការវាបំផ្លាញនេះថាជាការមាក់ងាយដល់ចំនួននិងការក្របោជារបស់ប្រជាពលរដ្ឋក្នុងខេត្តសៀមរាបនិងសាធារណជនទូទៅក្នុងលិខិតរបស់រដ្ឋបាលខេត្តសៀមរាបបញ្ជាក់ថាបច្ចុប្បន្នសមត្ថកិច្ចជំនាញកំពុងតែស្រាវជ្រាវរកជនដែលដកតា
ដែលបានបង្ក្រាបគ្រឿងញៀនវិញម្ដងក្រុមម្ដងពេលនេះយុទ្ធនាការបង្ក្រាបគ្រឿងញៀននៅទូទាំងប្រទេសមានរយៈពេលជិត1ខែហើយដែលយុទ្ធនាការនេះបានចាប់ផ្ដើមតាំងពីថ្ងៃទី1ខែមករាឆ្នាំ2017មកម្ល៉េះសមត្ថកិច្ចបានចូលបង្ក្រាបលើជនល្មើសបានជាច្រើនប៉ុណ្ណេះនិងដកហូតបានគ្រឿងញៀនឧបករណ៍ផ្សេងៗជាច្រើនទៀតផងដែរលំអិតព័ត៌មាននេះជូនដោយអឿនភិរា បតាមរបាយការណ៍នៃការបង្ក្រាបបទល្មើសគ្រឿងញៀនបានឲ្យដឹងថារយៈពេល២៥ថ្ងៃកម្លាំងនគរបាលនិងកងរាជអាវុធហត្ថបង្ក្រាបគ្រឿងញៀនជាពីផ្នែកបង្ហាញថាកម្លាំងនគរបាលជាតិបង្ក្រាបបានចំនួន៨៨០ករណីខាត់ខ្លួនជនល្មើស២៦៦៦នាក់ក្នុងនោះមានស្រី២០០នាក់ហើយករណីដឹកជញ្ជូនរក្សាទុកជួញដូរគ្រឿងញៀនមានចំនួន៥៧១ករណីខាត់ខ្លួន៦៩កៅសិមួយនាក់ស្រី១២៨នាក់ករណីការឆ្នៃ១ករណីខាត់ខ្លួនពីរនាក់ស្រី
ជនល្មើសចំនួន134នាក់ស្រីដបួននាក់ក្នុងនោះករណីដឹកជញ្ជូនរះសាទុកជួញដូរចំនួន31នាក់ស្រីប្រាំពីរនាក់និងករណីប្រើប្រាស់ចំនួន15ករណីខាត់ខ្លួន86នាក់ស្រីប្រាំពីរនាក់សុមជ្ឈដ្ឋានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដាក់ចេញផែនការស្ដីពីយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់លើកទី1រយៈពេល6ខែចាប់ពីថ្ងៃទី1ខែមករាដល់ថ្ងៃទី30ខែមិថុនាឆ្នាំ 2017ដើម្បីបោះសម្អាតគ្រឿងញៀននៅកម្ពុជាឲ្យកាន់តែខ្លាំងក្លានិងទទួលបានលទ្ធផលល្អប្រសើរថែមទៀត យុទ្ធនាការនេះដឹកនាំដោយលោកសុកហេងរដ្ឋមន្ត្រីក្រសួងហាផ្ទៃជាប្រធាននិងលោកកែកំញ្ញាប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនជាអនុប្រធានគូជំរាបដល់ថាក្នុងយុទ្ធនាការនេះក៏លោកមកលោកនេតសាវឿនអគ្គស្នងការនគរបាលជាតិបានស្នើឲ្យអាជ្ញាធរនិងសមត្ថកិច្ចពាក់ព័ន្ធខិតខំចាត់វិធានការក្នុងយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនបន្តទៀតបន្ទាប់បីជាក្នុងរយៈពេលចុងក្រោយនៃយុទ្ធនាការនេះទទួលបានលទ
ដែលបានជួយដល់ការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមជាតិដោយលើកកម្ពស់ការគ្រឹះស្ថានសិក្សាអប់រំទាំងរដ្ឋនិងឯកជនក្រុមហ៊ុនដឹកជញ្ជូនសិល្បករក្រុមហ៊ុនឯកជនរោងចក្រសហគ្រាសពិសេសក្មេងទំនើងនិងជនងាយរងគ្រោះដើម្បីឲ្យបានជ្រួតជ្រាបនិងចូលរួមផ្សព្វផ្សាយបន្តព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VOFM ព័ត៌មានអន្តរជាតិ ចាប់ប្រិមិត្តស្ដាប់ជាទីមេត្រីងាកចេញពីព័ត៌មានជាតិយើងមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជាដំបូងនេះគឺយើងនិយាយអំពីការផ្ទុះការតវ៉ាប្រឆាំងលោកត្រាំដែលហាមមិនអោយជនភៀសខ្លួនចូលទៅក្នុងទឹកដីអាមេរិក ភ្លាមៗបន្ទាប់ពីលោកដូណាល់ត្រាំចុះហត្ថលេខាលើបញ្ជាថ្មីដែលហាមឃាត់ជនភៀសខ្លួនលែងអាចជាន់ទឹកដីអាមេរិកនោះការតវ៉ាក៏បានផ្ទុះឡើងប្រឆាំងទៅនឹងច្បាប់ថ្មីនេះជនភៀសខ្លួនដែលរងផលប៉ះពាល់ខ្លាំងលើច្បាប់នេះមានក្រុមមូស្លីមកាន់សាសនាអ៊ីស្លាមមកពីប្រទេសដែលពោពេញទៅដោយសង្គ្រាមស៊ីវិលនិងអសន្តិសុខចំនួន7ប្រទេសត្រូវបានគេហាមឃាត់មិនអោយធ្វើដំណើរចូលអាមេរិកក្នុងរយៈពេលកាលសប្តាហ៍នេះរ
ដែលបានចេញបញ្ជាឲ្យរដ្ឋបន្ទឹងលើជនភៀសខ្លួនលែងឲ្យធ្វើដំណើរចូលអាមេរិក
មនុស្សចន្លោះពី100ទៅ200នាក់បានជួបកាំងនៅព្រលានយន្តហោះត្រូវបានគេរៀបចំកន្លែងឲ្យស្នាក់នៅបណ្ដោះអាសន្ននិងផ្អាកការនិរទេសពួកគេវិញការផ្អាកនិរទេសក្រុមជនភៀសខ្លួនទាំងនោះគឺដោយសារតែរងសម្ពាធការធ្វើបាតកម្មរបស់ក្រុមបាតកោរ៉ុប៉ុនអ្នកនៅឯព្រលានយន្តហោះមួយចំនួននៅក្នុងទីក្រុងញូវយ៉កបន្ទាប់ពីលោកត្រាំចុះហត្ថលេខាលើបញ្ជីនេះកាលពីថ្ងៃសុក្រមានជនភៀសខ្លួនមួយចំនួនត្រូវបានគេឃាត់ខ្លួននៅព្រ
John F. Kennedy. ការខុតខ្លួនដែលបានធ្វើឡើងភ្លាមៗគឺមិនលើកលែងបើទោះបីជាជនភៀសខ្លួននោះមានលិខិតឆ្លងដែនឬក៏មានលិខិតអនុញ្ញាតអន្តរប្រវេសន៍ផ្សេងទៀតក៏ដោយក្រុមសិទ្ធិមនុស្សសកម្មជននិងអ្នកនយោបាយប្រជាធិបតេយ្យបានខឹងសម្បារនិងបាត់បញ្ជាថ្មីនេះនិងប្រាជ្ញាប្រឆាំងទៅនឹងបាត់បញ្ជានេះផងដែរលោកត្រាំបានលើកទឹកស្បាត់ការនំណែងប្រធានាធិបតីកាលពីថ្ងៃទី20ខែមករាបានដាក់បំរាមមិនឲ្យពួកមូស្លីមមកពីប្រទេសចំនួន7លើពិភពល
ពលពីបំរាមរបស់លោកត្រាំមិនអោយធ្វើដំណើរចូលអាមេរិកក្នុងរយៈពេលកាលសប្តាហ៍នេះប៉ុន្តែក្នុងចំណោមប្រទេសទាំង7នេះគឺប្រទេសស៊ីរីត្រូវបានហាមឃាត់ដោយគ្មានពេលកំណត់និងរងចាំការជូនដំណឹងពេលក្រោយវិធានការរឹតបន្តឹងលើជនភៀសខ្លួនរបស់រដ្ឋបាលថ្មីអាមេរិកនេះធ្វើឡើងដើម្បីការពារការវាយប្រហារដោយអំពើភេរវកម្មនៅក្នុងប្រទេស ព័ត៌មានអន្តរជាតិជាបន្តនេះគឺអ្នកច្បាប់គណៈបកកណ្ដាលអំណាចនៅមីយ៉ាន់ម៉ាត្រូវបានបាញ់សម្លាប់កាលពីថ្ងៃអាទិត្យទី24ខែមករានៅកាសយដ្ឋានក្នុងទីក្រុងយ៉ាន់ហ្គូនប៉ូលីសបានយល់ថាខ្មាំងកំភ្លើងបានបើកការបាញ់ប្រហារទៅលើរថយន្តដឹកលោកនៅខាងក្រៅកាសយដ្ឋាននៅម៉ោង ប្រហែល5:00ព្រឹកលោកកូនីជាទីប្រឹក្សាផ្នែកច្បាប់នៃគណៈបកកណ្ដាលអំណាចមីយ៉ាន់ម៉ាបានស្លាប់បាត់បង់ជីវិតរួមជាមួយអ្នកបើកបរម្នាក់ផងដែរ ព្រះរាជាណាចក្រកម្ពុជាមានអន្តរជាតិជាចុងក្រោយនេះគឺនិយាយអំពីលោកត្រាំនៅលោកពូទីនព្រមព្រៀងដាក់ការប្រឆាំងភេរវកម្មជាបញ្ហាអាទិភាពលោកដូណាត្រាំជាប្រធានាធិបតីអាមេរិកនិងលោកវ្លាឌីមៀពូទីនជាប្រធានាធិបតីរុស្ស៊ីបានព្រមព្រៀងដាក់ការប្រឆាំងភេរវកម្មជាបញ្ហាអាទិភាពដែលត្រូវដោះស្រាយហើយភាគីទាំងពីរក៏បានបង្ហាញចំហររួមគ្នានៅក្នុងការប្រយុទ្ធប្រឆាំងក្រុមសកម្មយុទ្ធ IS នៅក្នុងប្រទេសស៊ីរីផងដែរការស្រុះស្រួលគ្នានេះបានកើតឡើងនៅក្នុងពេលដែលប្រធានាធិបតីទាំងពីរបានជួបជជែកគ្នាតាមទូរស័ព្ទលើកដំបូងបន្ទាប់ពីលោកត្រាំកាន់តំណែងជាប្រធានាធិបតីផ្លូវការមក រីឯប៉ដមីនីជូនដែលអ៊ុនសុកឡាលោកត្រាំនិងលោកពូទីនបានស្គាល់គ្នាតាំងពីលោកត្រាំមិនទាន់ខ្លាយជាប្រធានាធិបតីម្ល៉េះពលលោកត្រាំជាអតីតអ្នកជំនួញល្បីឈ្មោះមួយរូបធ្លាប់ទទួលបានពានដែលផ្ដល់ដោយរុស្ស៊ីក្នុងនៃបញ្ជាពីមិត្តភាពប៉ុន្តែការពិភាក្សាកាលពីថ្ងៃសៅរ៍គឺជាការជជែកគ្នាផ្លូវការនិងលើកទីមួយក្នុងនាមលោកត្រាំជាប្រធានាធិបតីអាមេរិកហើយការពិភាក្សានេះទៀតសោតមិនមែនពាក់ព័ន្ធនឹងជំនួញដោយគ
ប្រធានាធិបតីទាំងពីរក៏បាននិយាយផងដែរអំពីការបង្កើតនៅការសម្របសម្រួលដល់ប្រកាសមួយរវាងរុស្ស៊ីនិងអាមេរិកក្នុងគោលបំណងយកឈ្នះឲ្យបានលើក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមនិងក្រុមសកម្មប្រយុទ្ធផ្សេងទៀតនៅក្នុងប្រទេសស៊ីរីសម្រាប់រុស្ស៊ីដែលគ្រប់គ្រងប្រធានាធិបតីស៊ីរីស្រាប់បានសម្រេចចិត្តហើយថានឹងកំចាត់ក្រុមឧទាមដែលប្រឆាំងនឹងលោកបាសាអាល់អាសាដប្រធានាធិបតីស៊ីរីការសម្រេចចិត្តរបស់រុស
đàn. Hết các sống khẳng. ផែនការកោប្រាំបង្កើតឡើងដើម្បីអ្វីប្រកាសតើពេលណាទៅបាក់កម្បាំងនៅពីក្រោយនៃផែនការនេះត្រូវបានបកស្រាយស្របគ្នាពីអ្នកនយោបាយក្រុមនានាការផែនការកោប្រាំបានរលត់ទៅ36ឆ្នាំហើយប៉ុន្តែរហូតមកដល់ពេលនេះការបកស្រាយពីបញ្ហានេះរបស់អ្នកនយោបាយគឺនៅតែបញ្ច្រាស់គ្នាបកប្រឆាំងថាផែនការនេះជាផែនការរបស់ប្រទេសវៀតណាមដែលខ្ចីដៃខ្មែរឲ្យសម្លាប់ពលរដ្ឋខ្មែរឲ្យខាងរដ្ឋាភិបាលថាជារនាំងការពារទប់ស្កាត់មិនឲ្
ដែលបានកំឡុងពេលកាប្រៃកាពីកម្ពុជាពលរដ្ឋកម្ពុជាយ៉ាងហោចណាស់20,000នាក់ក្នុងចំណោមប្រជាពលរដ្ឋប្រមាណ1លាននាក់ដែលត្រូវបានគេកេណ្ឌឲ្យបម្រើក្នុងផែនការកប្រាំនេះបានស្លាប់បាត់បង់ជីវិតដោយសារជំងឺគ្រុនចាញ់ជនមាន1អត់អាហារឯអ្នកសល់ពីស្លាប់ត្រូវបាក់កម្លាំងនិងពិការ ម្ដងហើយម្ដងទៀតលោកសំរងស៊ីប្រធានគណៈបកប្រឆាំងនៅប៉ុន្មានថ្ងៃជាប់គ្នានេះបានបន្តវាយប្រហារអតីតរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលកាលនោះដឹកនាំដោយគណៈបកប្រជាជនកម្ពុជាសព្វថ្ងៃពីផែនការកប្រាំថាជាផែនការរបស់ប្រទេសវៀតណាមដែលខ្ចីដីខ្មែរសម្រាប់ពលរដ្ឋខ្មែរដែលនៅសេសសល់ពីរបបខ្មែរក្រហមបន្ថែមទៀត លោកសំរងស៊ីបានបង្ហាញឈ្មោះឋានៈដឹកនាំនៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជា3រូបដែលលោកថាបន្ទប់ដោយវៀតណាមនិងបានអនុវត្តផែនការកប្រាំនេះតាមបញ្ជាយួនមេដឹកនាំទាំងនោះមានជាអាតលោកប៊ូថងដែលកាលនោះមានឋានៈជារដ្ឋមន្ត្រីក្រសួងការពារជាតិលោកហ៊ុនសែនក្នុងឋានៈជាអគ្គលេខាធិការគណៈបកប្រជាជនបដិវត្តកម្ពុជានិងជានាយករដ្ឋមន្ត្រី លោកហេងសំរិនដែលកាលនោះក្នុងឋានៈជាប្រមុខរដ្ឋនៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាលោកថាអ្នកទាំងបីរូបនេះនឹងត្រូវប្រឈមមុខថ្ងៃណាមួយពីការចោទប្រកាន់ថាបានប្រព្រឹត្តអក្រិតប្រឆាំងមនុស្សជាតិដោយសារតែផែនការក.5នេះដែលធ្វើឲ្យពលរដ្ឋខ្មែររាប់សែននាក់ស្លាប់ដោយកាលសម័យប៉ុលពតអ៊ីចឹងដែរ លោកសំរងស៊ីបញ្ជាក់ថាផែនការកប្រាំធ្វើឡើងក្រោមលេសការពារប្រទេសកម្ពុជាគឺវៀតណាមបានបញ្ជាឲ្យរដ្ឋអំណាចដែលវៀតណាមបានបន្តគឺរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាឲ្យកេណ្ឌប្រជាពលរដ្ឋដោយបង្ខំយកទៅឆ្ការព្រៃនៅតាមព្រំដែនកម្ពុជាថៃដើម្បីសាងសង់កំពែងទប់ស្កាត់កម្លាំងអ្នកស្នេហាជាតិដែលប្រឆាំងយួនឈ្លានពាននៅតាមព្រំដែនកម្ពុជាថៃនៅសម័យនោះ លោកសំរងស៊ីបញ្ជាក់ថាអ្នកដែលប្រឆាំងផែនការនេះគឺត្រូវវៀតណាមសម្លាប់និងចាប់ដាក់គុកដូចជាលោកប៉ែនសវណ្ណដែលជានាយករដ្ឋមន្ត្រីមុនគេបង្អស់នៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលលើកបន្ទប់ដោយវៀតណាមត្រូវបានវៀតណាមចាប់ដាក់គុកនៅឆ្នាំ1964និងលោកចាន់ស៊ីត្រូវបានវៀតណាមលួចសម្លាប់នៅឆ្នាំ1964 ចំណែកលោកហ៊ុនសែនដែលបានកាន់កាប់អំណាចរហូតដល់សព្វថ្ងៃគឺដោយសារតែយល់ព្រមសហការជាមួយវៀតណាមក្នុងការអនុវត្តផែនការក.5នេះរហូតដល់ទីបញ្ចប់អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានឆ្លើយតបតាមរយៈបណ្ដាញសង្គម Facebook ដែលបានចែកចាយបន្តនៅលើបណ្ដាញសង្គម Facebook របស់លោកផៃស៊ីផានបានចាត់ទុកអ្នកប្រឆាំងផែនការក.5ថាជាជនអគតិកំពុងតែយកផែនការក.5មកនិយាយខុសពីការពិតវាយប្រហារមកលើគណៈបកប្រជាជនកម្ពុជា លោកថាទោះបីត្រូវបានផ្ដួលរំលំក្រោមកម្លាំងមហាសាមគ្គីប្រជាជនកម្ពុជាដឹកនាំដោយអ្នកស្នេហាជាតិនៃគណៈបកប្រជាជនកម្ពុជានិងមានការជួយឧបត្ថម្ភគាំទ្រពីកងទ័ពស្ម័គ្រចិត្តវៀតណាមនៅថ្ងៃទី7មករាឆ្នាំ1974ដោយរំដោះប្រជាជនទូទាំងប្រទេសឲ្យរួចផុតពីគ្រោះមរណៈនៃរបបប្រល័យពូជសាសន៍យ៉ាងណាក្តីក៏ពួកប៉ុលពតនៅតែចិញ្ចឹមចិត្តប៉ុនប៉ងនឹងរិះរើគ្រប់មធ្យោបាយដើម្បីត្រឡប់មកកាប់សម្លាប់អាយុ ជីវិតនិងបំផ្លិចបំផ្លាញទ្រព្យសម្បត្តិប្រជាជនជាថ្មីទៀតលោកសុកអេសានចំអកថាការប្រឆាំងផែនការក.5របស់មេដឹកនាំគណៈបកសង្គ្រោះជាតិនេះមានន័យមិនខុសពីចង់ឲ្យរបបខ្មែរក្រហមវិលត្រឡប់មកកាប់សម្លាប់ខ្មែរជាថ្មីទៀតនោះទេ លោកបញ្ជាក់ថាការដាក់ចេញនៅផែនការក.5នេះឡើងក្នុងស្មារតីជាម្ចាស់វាសនារបស់ប្រទេសជាតិនិងការពារអាយុជីវិតប្រជាជនដែលទើបត្រូវបានរស់ឡើងវិញថ្មីៗឲ្យរួចផុតពីមហិច្ឆតារបស់ពួកប៉ុលពតប្រជាជនកម្ពុជាបានចូលរួមយ៉ាងសស្រាក់សស្រាំក្នុងការអនុវត្តផែនការក.5នេះទទួលបានជោគជ័យទប់ស្កាត់ការវិលត្រឡប់មកវិញនៃរបបប្រល័យពូជសាសន៍ ការពារបានអាយុជីវិតប្រជាជននិងសមិទ្ធផលសង្គមជាតិធ្វើឲ្យជាតិបន្តរស់ទាំងត្រដាបត្រដួសរឹងមាំជាបណ្ដាបណ្ដារហូតមានការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យដោយបច្ចុប្បន្ននិងហួសពីការស្មាន
tiền chuộp nâng ca áng bạp ní. Lúc sọc ấy sáng thà đòi xa tại chuộc chây nây phai nạ ca có pram ní hói. Tớp miên cách bồn priêng sân đợi phiếp tì kỳ rong Paris. Ngay mà phây bây tổ lá mùi phoan pram buôn rời cao sập muối. Đào chun chiệt khmai đài ru nữ bò rợt tế. Ái miên là tập hiếp châu mộc nông bà tế Campuchia thư nữ dụ bái ra hốt mọc đào sọc thế ngày. Lúc thay bài chấm ọ tiết thá, vần tay chỉ ca cụ ấy sọc sạch đài ná, cần lòng hô hợp sập cho nằm tờ hói, nơi tờ miên nẹ nơi dù bài ạ cả tệ mùi chùm nôn tối, nơi tờ chất liệt dọc phai nạ ca có pram ní mơ rộm lấp, hói nì dây khóc bì ca bất viê bà ha mọc lưu cả nạ bạc bà chì chôn Campuchia, nâng rọt tha phí báo xa thì là nạ rốt bà chì mê nết Campuchia, mua bằng cách sạch chạ thó bà vọt thật xa, bằng phón mà tệ xa thì là nạ đám bây kênh chấm nánh nơi dù bài tờ vinh. Lúc của bạn đã tầm nhìn thấy bộ nẹ bằng phích quân xâm bắt nơi bẻ lý cắm, rồi bỏ bà chí chôn Campuchia khăn ông phai nạ ca có pram ní, nâng trâu tờ tuôn nơi bà bà cầm thương thương ngớ, nâng trâu tê bà đá bà ra mốc nơi thương ngày nà mối chạy chia bùng khàn. Rồi điên khi nền ít đáy, lúc phai xịp hàn chìa mần trầy chôn kỳ bùa nâng chìa nẹ nòm bị rõ thà bị báo, bàn cháu lúc xâm rèn xí thá chìa xâm bò nở mật khmai kỳ hôm, nâng chong ai khmai kỳ hôm mần to cặp xâm lạp khmai tiết tài bà nó, tư bàn chìa chanh mốc bà chăng nâng phai nạ ca có pram giang được chân này. Tẹp tồn nâng phai nạ ca có pram nít đáy, mần mên tay lúc xâm rèn xí tế đáy bà chăng. Xong bây tại lúc Brett Adam, nữ dụng bà tệ bắt tựa bần tục cách ca đồng bọn Ả-Zi rồi bỏ ông ca Human Rights Watch, có thu lọc cháu thá, phai nạ ca có pram đẹp đuôi phát đàm lắng đòi mê bình chia ca con tòa Việt Nam chứ mùa lệ đập thố, tựa bần tục nơi Campuchia cứ chia ốc rạch tạc cắm bà chăng mà nụ sẽ chia tì bí, bần tòa bì rồi bọc mai cả hòm. Hồi đầm râu ở miền ca tựa khó trâu chấm bùa ca slap bắt bóng chí vết nơi bà chia chôn sổ trọng tiền nụ. ระบายการปิดชั้นนำปีปอนด์ดับพรำในองค์การยูแมนไรท์วอชทลอบเรียกาธาอย่างหอยน้ำเมียนมนุษย์รอบเมินเนะขนงจำนำมนุษย์จุดมือเลียนเนะเติร์บานเก็บบังคัมออยบัมราแผ่นการนี้บานสลับบัดบังชีวิตปีกาจวนมินกรนจังหนึ่งอัตหาหอยเนะได้สลับบัดบังชีวิตอย่างนู้เพื่อจะเชื่อสนิทสัตว์ครูบังเรียนยุบชนหนึ่งปวดสมัย แผ่นการนี้บานอนุวัตจับปิดง่ายติดดอกประมุนคายกะกระดาษชนะมวยปอนประมุนร้อยแปดสิบบุญหายบานเป็นจอบเทวินในชนะมวยปอนประมุนร้อยแปดสิบบุญหายบานเป็นจอบเทวินในชนะมวยปอนประมุนร้อยแปดสิบบุญตาแผ่นการก่อพรำขนองระบบอัตยตะซาเทระนารถประชีมินต์กัมพูชีบังการลางดำใบอวัยอัยปิดประกอบตาเปลนะอาจกำบังเนยปิกรอยในแผ่นการนี้เติร์บานเบาสลายสลับเนี้ยปีเนี้ยนโยบายกรุบเนียกา ออกคนสุดที่ดับบาดิบจำจูนนาทีหัดการสำคัญได้ในยามปีแผนการก่อพรำบงการลางนำใบไว้อัดปัดประกอบปฏิกิริยาใบเศรษฐกิจนั่งสังกุมมีนสายจูนเรียงรถไงในขนมกัมพูชีปอดบินเปรตจับปีมังประมุยดอมมังประปีเปรตไงจับปีมังดอกปีดอมมังมุ้ยฤาษีเปรตเงี้ยจับปีมังประมุยดอมมังประปียุบบัดชิวขมายอ่อนแตรจีดวิโยแอบอ๋มปอดบินเชี่ยนมุก นิตย์สิบเฮมวยมวยสัปดาห์กัญญาเกิดดีนะชีวิตเต็มมือรู้ดับบานกายแปรคลุนไอยามีนตำรวจโจจัดอ่านบานยังโชคใจมันเปย์บันดอตำรวจนิบานดีนะบานจูบอภิษฎชันกูซ้อมหาจุนแก้ดีนะตะบงคำจัดคลุนไอเนี่ยอ่านสิบเฮแต่งอารมณ์ได้มันจองอ่านกูมีนยูยูเตอร์กาพชีเยี่ยมอ่านบันติมันดอมันติมันดองจับประดามคลายจีตำรวจรอทัวร์ไอกัญญาสมัครจัดอ่านได้สายประวัติมันใบบังคำคลุนไอดึงมุ่นเตี๋ย นับไปกลายจบใจในการพิจารณาเกมดีนะบานเราเคยไปทีสะใบยางสำคัญสำคัญได้จำนวนไอ้คลุ้งคลายเจียบกโก้โจจัดอ่านตาวิธีสะทั้งใบจำนวนนุ่มมีนาใบคละจีบันต่อสมสตับบอลสัมผัสเรียงเรียดดอมนั่งกัญญากรรมดีนะด้วยต่อเติม บาดดีนะเชื่อมจ้องดังแทนแจ๋ตามีนเพียบเขาพลายเนี่ยอย่างน่าคลาดได้รูเบียงการปีเปย์ได้ดีนะมันตอนคลายจีเนี่ยได้โจจัดอ่านให้หนึ่งเปย์ได้ดีนะคลายจีเนี่ยได้โจจัดอ่านโดยอย่างเลยหนึ่ง จะสมัยเออนิ่งเชื่อมตัวนะมีนารำทักเขาพลายคณีคลังไงคือพวกไอ้การนิ่งเชื่อมอ่านสุเพอตอนบ้านเฉินประเภทนั่นเป็นเด็กเก่งใหญ่ไอ้เมาส์แต่ช่วงถ้าอุ้ยไม่เกยเฉินไหมไม่เกยดังเฉินไหมหูนั่งยืนอดได้ดังสอแต่กลอยปีแอนบัตแทนบ้านฉันนั่นถ้าใครบอกผมคลาสัวยืนฉันเลยคลาสถ้ายืนอดนั่งกอดทายยืนก็เหรอแต่ก่อนทายนิ่งเชื่อมเปรียบเทียบคนไอ้ เปิลนี่จมูกหนึ่งครูนั้นแกปีประมาณชั่วโมงเคยทายเขาพลายคณิชานเหมือนเต้นบ้านในทางนั้นเปิลได้เกินใหญ่ไอ้เมาส์ยังดังหูหนึ่งทายโอ้หูหนึ่งยังกระทบดังยังกระทบอ่านได้ให้ไปจมหนึ่งแค่บักเก็ตฟักหาแต่ยังไอ้แผลเก็บเป็นทานิจมหนึ่งหนึ่งจังจังหรือก่อนจังใจไอ้สับไงนั่งหัวทั้งไงนั่งบัดแต่ตรงแขกปีสะเพอแขกปีไอ้หายไอ้ทำมุนหนึ่งหนึ่งชิมจับประดามกลางยี่หนึ่งชิมจมนายเปิลใส่สับพรำในตีดับใบแอนปอดมีนไอ้บ้านจานแบบพบบ้านในทางดับ
chẳng hạn nè, phụ ấy là lời nâng nâng bê, mình đâng chẳng hạn ở ban lớp lớp bê bằng tay còn thang.
nhưng mình mến chỉ nhóm bình môn kia đây để kia dễ mà ấp đằng bạn này thả lấy dựng đằng khác này mình mến thay dựng phụ ấy dựng lại đằng hưởng ra rương ra từng ở nơi không lột bạn này bạn ta còn là thả ở lời nâng copy bình môn ra miễn chấm đợt mối ở khiêm thọ lời kia dễ thả nơi bè đầy dân an trán cứ phơi ao dân miễn ca đi chấm ráng từ lời ca để dậy đi na vô sọp tới chấm bồi chấm đợt này chả ở nên khiêm vô sọp móng chỉ biết xét rạp ở nẹt đầy miễn chip tẹt thôi chấm bồi nâng ca dễ được nên khiêm được cọ đóng cọ vô đây nên chấm chưa chẹn chẳng móng chả cứ xem nên khiêm tối ở nơi bè đôi thả dân ca nghe bò đầm miễn trước những thời an mình thầm tập bò đầm miễn té để cả là nước nông sùng cùng dân sập ngày mình tái với tiêm ti ở miền trong này đang tu tới đài đối với nơi bè để niệm chung an ban cha an chân tứ đối thay nơi bè để bắt đầu trong mùa gì bò đầm miễn trong mùa nước đại cứu dân ập tòa liền đối thay kinh dễ mau dân đằng hái bầm miễn trong này các khác dân ai bồng pin ở kinh bàn sụt thay tai dân ai bồng pin ở kinh bán đời sai cứ đời sai tại cả an nương ai cha hay dân dễ tới dân ập tòa cùng nợ tiền dân miền nợ dễ hỗ trợ kê tờ bát thiên bọt mấy cái dân ai tờ bàn đài vậy từ ban ru đây mà đâu cha ban ru và mua chấm nồi tết cứ chơi chấm nồi đo sông khăn và sông bay đặc nhung to có chọn đắng hay bề mình đặt snap chỉ biết sai cứ mình chịu vậy rồi bỏ chứng có sơ sơn tại chọn đắng đối kia tam rồi chợ bắp bị sao to bỏ đi nè đi nãy ai chơi lại ba nết ha ta đầm bay ở bản đâu cũng nên bỏ dướng ao cho chật từ cả an nước ta dân cô để chặt đam viên đau được bị này đấy và chà nếu nhung nếu chung sum chay tạm bỏ pizza to còn món á na chẳng ập đằng thà ai trầm trừ ban tận đằng cầm đợt bóng bóng bồn mệt tê được gọi bóng bồn ai vô tại anh water bay chị ai này khá tới gọi ai trừ tới này khá tới gọi vì mình xong bọc cọp từ anh sai lời dương mình nè chà sum rạp nếu chung to làm bay mình đo cầm đợt mình đo tầm loa ở chỗ chất ca án tìm muối cứ ăn ở vậy để dân chỗ chất ăn ở vậy để dân chỗ chất đương nhiên khi nhau chẳng phụ thai ép bản nên chung ai chiên tận đó ăn sập hơi tẹt tông chụp một đường ca lực thực chất và vợ ta xa bỏ miền ấy nâng cứ để xa tại nên chung bắt đam trên bị ca ăn và lòng lụt chả được bây dương ăn cho ra tới dương chập bắt đam được thà vì tẹt tiếng ăn cho ra cao là tầm lọp này ca nâng ấp ấp bà này chẳng là nước tim mùi hơi chấm nước tim pì được dùng lực làm việc hàng đào chẳng cứ nên chấm bọc khom khuôn anh bàn tay bọc khom đi cái bọc khom không đây với chấm miền tàu đóng phụ anh này khá lư tập bọc khom có thằng u bọc khom mặt lòi bàn tay sầm đạm nên chấm an là vậy để khuôn anh chơi chật hay nên chấm bọc khom khuôn anh ta an là vậy xem xét để nên chấm ọt lọp an tập bây dương chập đam an tới dương ọt à vậy để dương lọp an thì muốn mọt ọt ba này chả nắng tì pì, đặc biệt chấm nồi tì bấy cứ ca ở bình xoăm khuôn dướng, chả được có bình chì điệp ở bình chì điệp khuôn dướng, ao cho từ sự cam một phim nini tẹt thôn chấm mùi nắng ca an, được đóng thọp đằng sáp hai niềng khiếm cứ chỉ ở smart chợ này club an, hai niềng khiếm có cho room sự cam một phim smart chợ tràn tẹt thôn chấm mùi nắng ca an, chả được bây để dướng vừa ca nghe tràn tẹt thôn chấm mùi nắng rừng nắng, hưởng ấy dương mình chỗ chợ an, chả, hai ở trong cày mùi tiền, chả ở trong cày nắng cứ dương thời xuống khuôn an thè. Ta bà sân chỉ dừng ấp cho chất an dân đang khai tới chỉ mình đừng mệt bà dừng cho chất an dân đang khai tới chỉ mình đừng mệt nên khiếm xuống khuôn an chẳng hai nắp đầy nên khiếm ban an mà đón á nên khiếm chưa chết than này để thọp an được nên quạt mè rắm được nên cho mè rắm than sờ bài chết á sờ bài chết mình tan máu hay dừng mè rắm than khuôn dừng miên sầm nắng á về để ban an đường ra nên nia bọn này để phun xin xin phụ ấy tao muốn ta kê rồi xe phơi ban mà các bá á này để phun mà đẹp đừng quạt chụp đường bằng màn phong bàn tay quạt vô màu ở đã bắt chỗ nên nước nông sờ phơi mà các bá để dừng ban an khuyên thay dừng chân ảnh tràn bạn đại sa tại lớn đi nát cứ chi mình nội đại cho chất an hơi chắc trong đăng thay group đại đi nè chơi rơi nơi sập hơi na muôi vô mà an mình đại thay khơi sập hơi na muôi hết sầm ra chất thảo thời chơi rơi dùng sập hơi nước mà an ta đi nè ở ta cất từ lơ chấm nội ấy là đại môn nâng sầm ra chất thảo chơi rơi dùng sập hơi na muôi nước vô mà an bạn chà tìm muôi nó cứ ở trên đường trường tìm pi cứ chung nhận nhịp bồn chà hỏi ở lại nắng nên chung xung chung điệp bóng ôn tam trống nên chung cho chất an sập hơi bà lỏng lộ đại nhịp bồn tăng pi ở trên đường trên năm học chieng ấy chẳng á để sai tình nên chung chẳng đơn thật ta sao mày cả lúc cả nhịp bồn ở bờ nhẹ nhịp bồn riêng cho bóng dương quạt miên ở phía khóc này giống mấy khai chung muôn nắng nhẹ nhịp bồn này không sao mày bắt chấm bồn hai mối tiếp nên chung ở lại nắng cứ chỉ riêng từng sập hơi bình bồn mà an bàn tràn làm bay ở tìm muối tục chạy cái xa tìm pi chẳng đơn ปีเพียบข้อนี้ให้ติดใบนั่งจองนั่งทัดตาสมัยนู้นเรื่องราวสังคมบอกเกนั่งวิเคราะห์ปีเลยไม่คลาจ้าอ๊อกก็หนุ่มดำแต่บาดเจ็บจำจูนในนาทีสิบเพิ่มมวยมือสัปดาห์ได้ในยามปีเกิดในน้าใจรำเรวิธีสะใบจุนน้อยช่วยยังการแต่โจชัดอันจ้องดังปีประกาศพอดบินต้นเหตุการณ์จีดอันตราจีดบอสสมเพียงนิติกรรมสารสกปรกนึงสำรอรวมนึงนิติสำคัญสำคัญมือจำนวนทีด www.vayofm.com หรือโจทย์การสมปอ Facebook VOFM Radio
នាទីយុវជនប្រចាំសប្តាហ៍នៅថ្ងៃនេះមានការចូលរួមពីលោកយើងសិង្ហលីដែលជាអ្នករៀបចំកម្មវិធីសិភើមួយក្បាលបេចមេដានៅផ្លាប់ប្រដៅពិភពលោកកម្មវិធីនេះបានរៀបចំដែលក្រុមបណ្ណាល័យវិទ្យមន្តជាមួយនឹងក្មេងភូមិយើងដែលនឹងចុះចែកសិភើនិងចែករំលែកនឹងការអាននៅក្នុងខេត្តកំពតចង់ដឹងថាតើបណ្ណាល័យវិទ្យមន្តនេះបង្កើតឡើងដោយសារអ្វីហើយសកម្មភាពចែកសិភើនោះនៅថ្ងៃខែណានិងមានសកម្មភាពអ្វីខ្លះជាបន្តសូមស្ដាប់បទសម្
FM 105.5 ទាំងអស់គ្នាបាទបាទថ្ងៃនេះយ៉ាងណាដែរចូលរួមនៅក្នុងកម្មវិធីយុវជនសតវត្សទី 26 នេះបាទបាទគឺមានអារម្មណ៍សប្បាយរីករាយបាទដែលខាងស្ថានីយ៍បានផ្ដល់ឱកាសឲ្យខ្ញុំបាទបានមកបង្ហាញពីសកម្មភាពមួយចំនួនតទៅជាមួយនឹងគម្រោងតទៅជាមួយនឹងការអានរបស់កុមារដែលពួកខ្ញុំបានធ្វើជាមួយនឹងបណ្ណាល័យ វេទមន្តឬក៏យើងហៅថា Magic Library បាទសម្រាប់លោកឈិងលីបច្ចុប្បន្នស្ថិតនៅក្នុងក្រុមណាមួយដែររបស់យុវជនបាទបាទសប្តាហ៍ថ្ងៃនេះគឺខ្ញុំបង្កើតកម្មវិធីខ្ញុំបានបង្កើតជា Chrome Smart Chat មួយហើយយើងបានបង្កើតជា ទៅកាន់ទីជនបទដាច់ស្រយាលដើម្បីឲ្យកុមារគាត់បានអានឬក៏គាត់បានស្ដាប់រឿងនិទានល្អៗដែលអ្នកនិពន្ធខ្មែរយើងគាត់បានធ្វើឬក៏អ្នកនិពន្ធក្រៅស្រុកក្តីបាទអូពិតជាពិសេសមែនទែននៅពេលដែលយុវជនបានបង្កើតនៅហៅថាបណ្ណាល័យមួយដែលជាបណ្ណាល័យវេទមន្តឈ្មោះនោះប្លែកមែនទែនហើយឈ្មោះបណ្ណាល័យវេទមន្តសម្គាល់ទៅលើអ្វីដែរទៅបានជាដាក់ឈ្មោះបែបនេះបាទបាទដោយសារយើងយល់ឃើញថាក្នុង ពេលថាវីតាមីនគឺវាមហស្ចារវាអាចផ្លាស់ប្ដូរអ្វីមួយដោយយើងមិនអាចស្មានបានយ៉ាងណាមិញយើងត្រឡប់មកមើលសភៅវិញសភៅវាដូចជាហាក់វាដូចជាវីតាមីនមួយដែរដែលពេលដែលក្មេងគាត់បានស្ដាប់ឬក៏គាត់បានអានរឿងនៅក្នុងនឹងរឿងល្អល្អអាចជាធនធានមួយក្នុងការបំផ្លាស់ប្ដូរ ការយល់ដឹងរបស់គាត់ធ្វើឲ្យគាត់កាន់តែប្រសើរឡើងវាដូចជាវីតាមីនដែរវាមានរយៈពេលវែងប៉ុន្តែវាមានប្រសិទ្ធភាពអូហូពិតជាមានន័យមែនឈ្មោះចេញនឹកឃើញដែរណាបាទបាទសក្តិគុណគូឲ្យស្រេចហើយបាទបាទសម្រាប់សមាជិករបស់លោកឈៀងលីដែលស្ថិតក្នុងបណ្ណាល័យវីតាមីននឹងមានសមាជិកម្នាក់ដែរបច្ចុប្បន្នបាទសមាជិកបណ្ណាល័យវីតាមីនឥឡូវហ្នឹងបានបែកចេញជា3សាខាមានសាខាទី1ហ្នឹងគឺនៅ នៅស្រុកមុខកំពូលនៅភូមិលោអិតខំប្រៃដំបងសាខាទី2គឺទៅស្រុកសាច់កដាលបាទភូមិភូមិស៊ីថូកាតឃុំស៊ីថូកាតបាទហើយដល់ពេលសាខាមួយទៀតគឺនៅខេត្តសៀមរាបបាទនៅជិតនឹងក្រុងសៀមរាបតែម្ដងបាទអញ្ចឹងមានថា2សាខាគឺនៅខេត្តកណ្ដាលបាទបាទហើយមួយសាខាទៀតខាងសៀមរាបបាទសៀមរាបបាទអាចសម្គាល់បានទេថាបណ្ណាល័យវេទមន្តនឹង យើងសម្គាល់បែបមិនទៅឬក៏មានអក្សរដាក់ទៅលើតាមបើសិនជាប្រិយមិត្តគាត់ចង់ចូលមើលបើចង់ស្គាល់គាត់អាចចូលទៅក្នុង Facebook page គាត់វាយ Magic Library Cambodia អូបាទអញ្ចឹងគាត់អាចសើចឃើញមានរូបក្មេងៗអង្គុយអានសៀវភៅហើយនឹងមាន background យើងហៅ cover ហ្នឹងគឺមានក្មេងមកជួកាន់ដៃគ្នានៅដូចស្មោលអញ្ចឹងណាបាទបាទអូហូបាទអញ្ចឹងប្រិមត្តយើងអាចចូលទៅកាន់ផេកផ្លូវការដែលខាងលោកឈិងលីបានជម្រាបជូនទៅកាន់ប្រិមត្តយើងអាចចង់ដឹងថាតើ បានណាល័យវេទមន្តនឹងបែបម៉េចបាទពួកពេលខ្លះគាត់ចង់ដឹងលឺសម្លេងឮឈ្មោះនឹងគឺចាប់អារម្មណ៍តែម្ដងតែដោយសារតែពេលខ្លះយើងថាចាប់អារម្មណ៍ហើយចង់ឃើញផ្ទាល់ទៀតបាទសម្រាប់ក្រុមនេះគេថាមានសមាជិកដែលមានសាខាដល់3សាខាបង្កើតឡើងនៅឆ្នាំណាដែរទៅបាទបង្កើតឡើងនៅចុងឆ្នាំ2015អឺកាលហ្នឹងគឺមានកវីខ្មែរអាមេរិកម្នាក់គាត់ឈ្មោះឆាតពិសាទគាត់បានទៅលេងភូមិខ្ញុំហើយបន្ទាប់មកយើងបានធ្វើសកម្មភាពម
chân nơi tam phùm đơn chân của cất thay chọn và cả chỉ mẹ chích lại về đi nâng đây dương miên tạc còn muối dương miên prop xì lăng buôn trung đây dương thua chỉ vì sang ở xây á dương đạt sập hơi pin không nấn hay dương chỉ còn nấn từ đầu khmer hay dương miên đạ tòn giả tòn đập mạch buôn trung nấn cứ đạt nông nông sạch mưa được khơi khmer còn quỳ nà muối của bông ở liền trán mà dương kẹo tòn nấn trả sập hơi là tòn nấn hết dương hai khmer màu chứ ba khmer màu ăn chứ khmer là còn ăn bán còn ăn
mình để cột an ở bán cột nước mình tích và dùng chạy cột mặt cồng á hay nhom cột đây rồi cột đấy dùng thưa cả nị kiên rương này cột và bị xem mình xem về đặt đằng bài này ở rõ mà rất thoải cho thấy được cái bài mình cao bị vót mình cao lướt lo tam giác cao án học đa án cần tài trang chậm lại đằng cột có cao đằng cần tài trang này nị cứ sao sang tới chơi cầm rồng cha cha đôi chơi cầm rồng rồi co cá phơi bảy trăm hai là bọc cầm bàn lại về tầm muốn đã chi mình lục chiến lý đã chiêu rùm không được đôi kia ở sản phẩm phết mai mai bắt to thì nick trong lưới tham biến cam vịt muối ai chỉ được chun khá tết là cam vịt nó phơi lan được hai ná hai vịt là bọt nông cam vịt nó cứ chi ở vậy đại mà cuốn cam vịt nó cứ bắt đầu từ lưới cầm buộc cả án và dùng miền dùng chơi cầm chè được thì muối quật quật châu rùm giả ca cho mỗi tổ bóng lấy cứ quật miên cầm ruộng thà tự chạy xếp phở bà coi mà tiết đại xa miên cà phê xa khía cứ dương mình chưa biết ca ăn châu thực nông nâng chân dương và ca chia slogan mỗi dân đã thà xếp phở mùi bán bịch mùi đám nâng là phá đầu bị phục lục nhộm bà chân cao bị sọc nâng cứ dương nâng mình chưa châu ca ăn thực nông ca mệt thi nâng đại dương nâng cho từ khai cầm bốt nơi phùm chạy thật phái bà không ta cán sọc chúc khai cầm bột nâng đã tự cán bật thom giặc xa mùi cứ bật thom giặc xa chạy ta xoài ta một đón đã miên sơ chùm nuôn mở rối chất sập răm nét bà không mở rối chất sập răm nét nâng cứ vụ dương ban rây thạ vị khá khía đã cồng thầm mênh phùm dương nâng quạt chùm mùi nâng vụ nhóm xa khá khía dương rây thạ vị khá khía đồng bây tinh dự phở tinh dự phở nơi ngay tì bấy khai mạ cà rà khai mùi chân nằm bì bòn bà dân ở dân đây thợ việc cả nếu dân tình sự phơi phơi mất ở miền mình nè ban sự phơi bị bán bệnh mà đắng mà đầy mà đàm cái bị chạy sự phơi đó bộ quát cứ dân cùng miền điệp chăm chia sự phơi cùng nạp nâng sự phơi bật lòng lửa rương khay vận động rương khay nâng hay nâng cầm mà mỗi sự nghiệp chun đào cù bà chẳng miền cù buồn nhẹ nền nâng hay nấy cứ chia vậy đại dương nâng chun vận tải cái bị chun cứ như mình chưa châu cam về thi ẩm nàn mình đây tha dương và vải bàn chạy chỉ cấm và tọt má dương bàn chạy khi mình chỉ cấm đài nhưng cứ miền cấm ẩm nàn bà đài miền nhóm hay nâng mật rùm ca nghệ bay buồn nhẹ tiếp quạt sạch chặt châu rùm án cô miền cấm phát bò và cứ dân phải châu lần chẳng ai không ai riêng phát bó hay cầm miên cớm ở nhà máy chẳng dân đi tiền rương để tiện tông chỉ mùi ở nhà máy hay dân ăn ở vọt mình này thà tận tâm đừng quạt bàn sạp đường hay quạt do còn lực nông nắng tự ăn ở vọt liền đầy bạn trong cõi miên là bài cầm sàn tại bằng cọp cả ốc rùm bàn ở trên bàn đấy cho ai lối chân lý chui chân lấy bàn tay cho cam tươi mà đã bỏ dưỡng thà ta không niêm chìa phồng ở đáy cua tầm miên ca chầm đốn ba mấy cái đầm bầy côn và quạt nó cứ cho chất ảnh bà phụ thông đá cả hạ cao về vùng đá vì chưa kể ta xâm khăn mình tên bà Nick đây ra bà không kết tha phục mặt đáy cua tài miên pin chỉ cho ăn chỉ mùi cồn thuốc bay rồi vô dân nào cả đòi dân hỏi nát một ngày ấy bàn một hơi thật xám xâm này tì mà còn ai đã cồn nơi chất luôn còn ai nị tiền rương play còn ai chỉ riêng mình chưa biết cho lại con riêng sẽ lành sẽ phơi mình rồi sau chuyện ở con riêng chặt game hay còn kết tha nâng chưa ở số máy đó là o mối đại ở con chả tai nhung kết tha nấy cứ chưa ca dột khơi mối cô bàn tay và sân chia dân khơi như dân tay để khơi ta hết ấy bạn bột đi số máy tận nơi lưu lan cống của quê an sẽ phơi bà mình nơi sốc sốc kê tân chẳng nghề bị mình lại nâng cứ phục mặt đại cái thường chẳng bà cứ liệt và liệt bằng cái lọ bài còn chứng nhưng cái tham mình về nhé mà thằng ấy đọc ram này tí tới sam sập này tí đã còn này chết hay này tiên rương vì này vì nu miền rương bền mai miền rương ấy phơi quạt che sớm mai hay nhưng chưa thạc mình đại bàn từ tour ca vật hạn chứng quạt nâng chặt mình tên nó về đã quạt căn để đăng cái đây là quạt căn để ăn căn để riêng hay cái nào quạt che đắng quạt lên miền cả ta cầm hăng là lơ mục xong bây tờ rương tội tàn tích của quạt sẽ chế khí nghĩa lên miền này chứng nâng miền là vậy phá phái tràn hay và nhóm thà nhóm mình thà dương thử thà phương chẳng nghe bằng tay bà xin chị dương cực lời chùm nội nâng nhóm chưa thà là ô chơn dùm hẹp mình khuyên bạn ở cơ nơi sắp bây giờ không cảm thấy thì bên này cứ ba mà đọc thì bình chọc đồng minh và tùm hẹp chùm bà linh bà nhờ vót nâng ở dù vị chân dễ chiên lý xóm ở cơn xóm chùm liệp lì អគុណបញ្ញវត្តដែលបានរៀបចំជូននៅនាទីយុវជនប្រចាំសប្តាហ៍នៅថ្ងៃនេះ
លោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍វត្តសម្ភារវត្តវិភាកនិងនេតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VOA FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vofm.com ចំណែកពេលនេះកម្មវិធីផ្សាយព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុវយោបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរកំហុសឆ្គងដែលបានកើតឡើងដែលចេតនានៅពេលនេះនាងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនិងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុវយោទាំងអស់សូមអរគុណនិងសូមជម្រាបលា